បាទសូមគោរពនិងអនុញ្ញាតជម្រាបសួរប្រិមិត្តរបស់ TKa Life 24ម៉ោងក៏ដូចជាគីមស្រុនញូ24ម៉ោងបាទខណៈពេលនេះដែរខ្ញុំបាទកំពុងតែនៅបាទតាមបណ្ដោយផ្លូវបេតុងបាទទល់មុខនឹងស្ថានទូតបារាំងបាទគឺនៅវេលាម៉ោងបាទចិត្តម៉ោង12បាទចិត្តកន្លះហើយខ្វះតែ10នាទីទេបាទគឺបងអូនស្រីបាទមានបញ្ហាដោយសារតែម្ដាយបាទមកដណ្ដើមបាទយកម៉ូតូរបស់អូនស្រីបាទដើម្បីយកទៅឲ្យបាទប្តីចង់ទៅវិញបាទបងអូនស្រីមានផ្ទៃពោះហើយក៏ត្រូវបានប្តីបាទចោះចោលទៅទៀតបាទប្រិមជនបាទយើងឃើញគួរឲ្យអាណិតអាសូរមែនតើបាទនេះគឺម៉ូតូបាទរបស់បងអូនស្រីបាទគឺតាមអ្វីដែលយើងខ្ញុំទទួលបានបឋមនោះបងអូនស្រីបាទគឺរស់នៅខេត្តតាកែវឯនោះបាទគឺមកស្នាក់នៅរស់ទីនៅយើងម្ដុំបាទខាងបាទកំពុងដរឆ្លងទៅត្រើយខាងកើតនេះបាទប្រិមជននេះគឺម៉ូតូរបស់បងអូនស្រីបាទគឺសង014បាទពណ៌ខ្មៅដែលមានពាក់ផ្លាកលេខបាទតាកែវ 1J បាទ 2340 បាទតាកែវ 1J បាទ 2340 បាទប្រិមជនរបស់យើងខ្ញុំបាទកំពុងតែធ្វើការផ្សាយបាទបន្តិចទៀតបាទយើងខ្ញុំនឹងធ្វើការបាទសម្ភាសជាមួយបងអូនស្រីបន្តិចថាតើរឿងរ៉ាវនេះយ៉ាងណាបាទប្រិមជនបាទមូលហេតុអ្វីបានជាម្ដាយបង្កើតរបស់អូនស្រីបាទដែលគាត់ចេះតែធ្វើបែបហ្នឹងហើយបែរគាត់ហ្នឹងបាទមិនដែលយល់ឬអាណិតអាសូរអូនស្រីដែលជាកូនបង្កើតតើអូនស្រីដែលជឿចាក់រឿងបែបហ្នឹងវាមិនមែនជាលើកទី1ទេចា៎និយាយទៅខ្ញុំជឿចាក់រឿងតាំងពីខ្ញុំអាយុថាជាខ្ញុំមានហាក់ដូចមួយថាជា10ឆ្នាំនេះជាងបងគាត់ធ្លាប់មានគាត់ធ្លាប់ទៅចាក់ខ្ញុំដឹងវារត់ចាក់ខ្ញុំមកគឺខ្ញុំចេញផ្ទះរត់ហើយខ្ញុំក៏អត់បានមានស្ពាក់ម៉ូតូដែរគឺប្តីគាត់ថាអីគឺគាត់តាមប្តីបងអូនតែពេលអញ្ចឹងខ្ញុំសង្កេតតែចេញដើររត់ទីតែខ្ញុំធ្វើអីគេអញ្ចឹងបងពេលខ្ញុំធ្វើការរងចាក់ខ្ញុំទៅធ្វើការរងចាក់ទៅពេលហើយអាប់ឡោះរបរដែលយាយខ្ញុំទុកអោយខ្ញុំនៅមួយយាយខ្ញុំដាក់ទូយាយគាត់ចាំខ្ញុំម្ដាយខ្ញុំគាត់ទៅអង្គស័ព្ទគាត់មករោសីពេញទៅពេលគាត់បានប្តីបាយទៅប្តីគាត់បំផ្លាញអស់បាយជាស្ដីស្រែដីអីយាយខ្ញុំទុកអោយខ្ញុំគាត់ជួដាក់ឈ្មោះបងគាត់អស់អូអញ្ចឹងដីអូនឯងមិនមែនត្រាទ្រព្យសម្បត្តិយើងចង់បាត់ទេទ្រព្យសម្បត្តិមិនថាបានពីចង់បានពីគាត់ទេប៉ុន្តែនេះជាគេអកររបស់លោកយាយរបស់អូនត្រីបាទគាត់បានបាទដាក់ទុកជាមរតកសម្រាប់អូនត្រីហើយម្ដាយគាត់លោកទៀតគាត់ដាក់ឈ្មោះបងគាត់យកពួកអីកាលនោះខ្ញុំនៅទូខ្ញុំមកដឹងទៅពេលខ្ញុំមកធ្វើការរោងចក្រខ្ញុំតែគាត់ថាម៉ែបើពេលគេចូលធ្វើផ្លង់ដីម៉ែដាក់ឈ្មោះខ្ញុំផងគាត់ឆ្លើយដល់ចាអឺហ្នឹងឯងចាំម៉ែដាក់ឲ្យកូនទៅពេលចេញកណ្ដាស់ផ្លង់ដីមកគាត់ឈ្មោះគាត់ទាំងអស់ទៅពេលខ្ញុំទៅเตรียมទៀតដល់ឃុំដល់អីគាត់ឆ្លើយថាខ្ញុំអត់ទាន់មានគ្រួសារគាត់អត់ទាន់ឲ្យខ្ញុំទេទៅពេលខ្ញុំចាប់ដើមខ្ញុំមានគ្រួសារខ្ញុំមានកូនគាត់និយាយមកខ្ញុំគាត់ថាឲ្យខ្ញុំឲ្យដីស្រែខ្ញុំ3កន្លែងគាត់ឲ្យខ្ញុំដាក់ដីស្រែគំទូមួយឯងគាត់ឲ្យខ្ញុំទាំងអស់ដីស្រែគំទូពេញខ្ញុំអត់ព្រមយកអត់ព្រមយកទៅពេលហើយខ្ញុំនេះគាត់ខំខ្ញុំឲ្យដីគាត់ចេះចោលខ្ញុំភ្លេចក្នុងទូសាប់ខ្ញុំចម្លែងមានទាំងអស់គាត់ថាខ្ញុំនេះខំប្រៃមានប្រុសមានអីណាអត់ទាន់រៀបការទៅដេកដូចគួរទេគាត់ខ្ញុំនេះអីណាចម្លែងនេះចាំខ្ញុំឲ្យស្ដាប់ទៅក្រោយនិយាយចាំគាត់ចេញចរិតបែបហ្នឹងតាំងពីអូនអាយុប៉ុន្មានមកហើយបាទគឺករណីបងប្អូនស្រីបាទត្រូវម្ដាយបាទវាយបាទដណ្ដើមយកម៉ូតូបាទដើម្បីយកទៅឲ្យបងប្ដីចុងបងប្ដីចុងរបស់គាត់អូនស្ដាប់បាទសំឡេងគាត់ផ្ទាល់អូនស្ដាប់សំឡេងគាត់ផ្ទាល់5ខែអី5ខែជាងហើយហើយគាត់អត់មានទីពឹងអីទេបាទគាត់រំពឹងតែម្ដាយបង្កើតម្នាក់ហ្នឹងបាទតែម្ដាយគាត់ធ្វើចរិតបែបហ្នឹងតាំងពីគាត់នៅទូចទៀតទុកគាត់ដូចជាកូនដតីទុកគាត់ដូចជាមិនមែនជាកូនគាត់បាទទុកគាត់លក្ខណៈគ្មានតម្លៃគ្មានបាទសូម្បីតែគាត់ប្របាក់ក្នុងពេលនេះបាទដើម្បីគាត់ធម្មតាជាម្ដាជាមាតារបស់បាទកូនម្នាក់បាទតែចេះត្រូវចេះអាណិតត្រូវចេះបាទលក្ខណៈថាសន្តោសបណៃតែពេលក្នុងនាមជាម្ដាយនេះអត់ទេបាទគាត់អត់ទេគាត់បែរជាគិតតែប្រយោជន៍គិតតែពីបាទរឿងប្តីក្រោយកូនក្រោយរឿងកូនហើយកូនដំបងអត់គិតទេបាទតែអូនបងនិយាយចាំប្តីប៉ានិយាយចាំឪពុកមុនដែលជាឪពុករបស់អូនហ្នឹងបាទគាត់ហ្នឹងបានមានកូនស្លាប់បាត់ហើយកាលហ្នឹងមានកូនមានតែអូនអ្នកទេខ្ញុំម្នាក់ខ្ញុំមកដល់ស្គងឪពុកខ្ញុំដែរដល់ពេលកូនខ្ញុំក្រោយនេះខ្ញុំបែរជាពូទៅប្តីខ្ញុំជាចៅខ្ញុំខ្ញុំគាត់ដែរស្គងឪពុកខ្ញុំគាត់ដែរស្គងឪពុក
ចឹងទៅពេលអញ្ចឹងហើយខ្ញុំនិយាយខ្ញុំយកទៅពេលអត់ទេអូននិយាយខ្ញុំតែមានទុកអញ្ចឹងបាត់បែរជាព្រោះខ្ញុំដីប្រពន្ធគាត់ឡើងមកយកម៉ូតូពីខ្ញុំខ្ញុំថាម៉ូតូឲ្យវិញប៉ុន្តែត្រូវខ្ញុំគ្រោះលុយទុកឆ្លងទន្លេខ្ញុំអត់ចង់ទៅពេលខ្ញុំស្ទាន់ខ្ញុំលើកដៃសុំគេស្មៃគេថាយើងមានសមត្ថភាពពីមុនមកខ្ញុំចេះគ្រោះលុយទុកតែតូនអីអញ្ចឹងបងខ្ញុំអត់ចង់ធ្វើអញ្ចឹងអ្ហ៎បងប្អូនស្រីបងសុំសួរបន្តិចថាម៉ូតូហ្នឹងបងប្អូនយកមករកស៊ីយកពីគាត់ហ្នឹងមកប្រហែលខែអីអូនខែជាអត់ទាន់បានមួយឆ្នាំទេអត់ទាន់បានមួយឆ្នាំទេប៉ុន្តែដល់ពេលខ្ញុំទៅជួបរឿងអាពេលខ្ញុំមានកូនខ្ញុំចាញ់លុយខ្ញុំគឺសំទុកម៉ូតូទិញអីបានដល់ពេលខ្ញុំឈើខ្ញុំចាញ់ខ្ញុំក៏ដីស៊ីនប្រកបពីប្រហែលខែបាទហើយចុះឥឡូវចេះអូនប្តីប្អូនដែលបានជួបជុំគ្នាហ្នឹងយើងបានរៀបអភិភិយត្រឹមត្រូវឲ្យអត់ទេយើងស្រឡាញ់ចិត្តនឹងចិត្តហើយក៏ប៉ុន្តែឥឡូវគាត់ចុះចូលប្អូនប្រហែលឆ្នាំហើយខ្ញុំតាំងតូនខ្ញុំ2ខែជាង2ខែឥឡូវប្អូនមានផ្ទៃពោះប្រហែលខែខែបងហើយគាត់មានដែលទេមកតំណាក់ម្នងថាគាត់នឹងវិលមកវិញឲ្យអត់អត់ហើយសូមមិនធ្វើកិច្ចសន្យាថាឲ្យខ្ញុំមួយខែ100ក៏គេអត់ឲ្យអឺមួយខែ100ហើយមានស្រុកកំណើតនៅខាងណាដែរប្តីរបស់ប្អូនស្រីស្រុកឈូកហើយប្អូនខ្ញុំនៅតាកែវនៅខេត្តតាកែវណោះឈូកអើយឃុំឃុំអើយសັດឃុំឃុំជ្រៃស្បែកខ្ញុំទៅរកដាក់ពាក្យបណ្ដឹងទៅពេកពេកឃុំកថាក៏ដឹងដោះគេធំទេចុះឥឡូវបច្ចុប្បន្ននេះអូនបានមកជួលផ្ទះរស់ទីនៅម្ដុំណាដែរក្នុងអូននៅក្នុងភូមិណាអរិយខ្សាត់ណោះទៅពេលឥឡូវម្ដាយខ្ញុំក៏ឡើងមកធ្វើអញ្ចឹងទៀតគាត់ឡើងមកហ្នឹងគាត់មកដើម្បីទៀមទាម៉ូតូយកពីប្អូនវិញខ្ញុំថាខ្ញុំឲ្យប៉ុន្តែខ្ញុំចាំខ្ញុំឆ្លងទន្លេហើយខ្ញុំរលុយទុំឆ្លងទន្លេខ្ញុំអត់ចង់លើកដៃពេលខ្ញុំអត់មានឆ្លងទន្លេលើកដៃសុំលុយគេខ្ញុំអត់ចង់អញ្ចឹងខ្ញុំចង់រត់ដល់សមត្ថភាពរបស់ខ្ញុំអូនអូនរត់ថ្ងៃអញ្ចឹងអូនជួលផ្ទះគេហើយនៅតែខ្លួនមួយទៀតហើយអញ្ចឹងប្រកបការងារជាស្អីវិញអូនលក់នំខ្ញុំគាត់នំចាក់ខ្វៃនៅនំប៉ាលក់នំថាខ្វៃនំប៉ាខ្លួនមួយចិត្តឆ្លងទន្លេទៀតបាទហើយគេថាសន្យាធ្វើកដាស់ដល់មីដែរខ្ញុំគាត់គេមិនឲ្យចេះមកគេមិនដែរទេខ្ញុំក៏មិនដែរទៅហោះរឿងកន្លែងគេដែរខ្ញុំមិនដឹងថាខ្ញុំមានសិទ្ធអីព្រោះយើងនោះនំមួយគេអត់ទាន់បានចាអោហើយចុះថ្ងៃហ្នឹងហេតុអីបានប្អូនបានឡើងពីអរិយខ្សាត់មកដល់ភ្នំពេញអូនដោយសារខ្ញុំខំវិញខ្ញុំមិនដឹងទៅធ្វើមិនគេលោកពូពេលខ្ញុំពិបាកខ្លាំងខ្ញុំធ្លាប់ឆ្នាំសម្រាប់ខ្លួនម្ដងហើយដោយសារខ្ញុំខ្លាំងពេកដែរខ្ញុំនឹកថាម្ដងនេះខ្ញុំអត់ណាត់កូនខ្ញុំអត់ទាន់ឃើញពលិះព្រះអាទិត្យហើយខ្ញុំឆ្លាប់ទៅគឺខ្ញុំសម្រាប់ជីវិតគេមួយទៅដែរបាទត្រូវហើយអូនក៏ប៉ុន្តែអូនមិនត្រូវគិតខ្លីទេអូនទោះបីយ៉ាងណាយើងខំត្រូវខំតស៊ូអូនយើងក៏បាទយើងគិតខ្លីដើម្បីសម្រាប់ខ្លួនអត់បានអីមកវិញយើងអាណិតកូនដែលនៅក្នុងផ្ទៃរបស់អូនបាទយើងគិតតែបាទដោយសារគាត់បាត់ខ្លួនមួយហើយយើងបាទដឹងហើយថាដោយគាត់ចិត្តគ្រប់ខែទៀតអញ្ចឹងគាត់អត់មានអីទីពឹងទេហើយដោយសារម្ដាយគាត់អត់មានគិតពីទុក្ខធុរៈគាត់បែរជាមកទៀមទាទៅបារម្ភអូនទៅបារម្ភយកជួលស្លាប់អីមកទៀមទាសំបីតែគាត់នឹងគ្មានអីនឹងខ្លួនគាត់រងឯងគ្មានអីទីពឹងបាទលឺតែដីស្រែរបស់គាត់ដែលយាយទីទួតបាទយាយលោកយាយដែលគាត់ដាក់ជាគេមរតកទុកឲ្យបន្សល់ទុកឲ្យក៏ម្ដាយនោះដាក់លួចដាក់ឈ្មោះខ្លួនឯងយកទៅលក់ដើម្បីផ្គត់ចិត្តប្តីដើមដែរហើយថ្ងៃនេះគាត់ឡើងត្រូវម្ដាយសុំមកយកម៉ូតូឡើងកាចាស់បងប្អូនម៉ូតូឡើងកាចាស់គាត់សម្រាប់គាត់រូនទីណាគាត់សុំផ្សេងបានមួយរយៈនេះរសារប្តីគាត់បាទរត់បាទដោយសារទៅចោលគាត់ចោះចោលគាត់ហើយអញ្ចឹងគាត់មានទីពឹងឯងចេញម៉ូតូដើម្បីលក់នំប៉ោងបាទលក់នំប៉ោងប៉ុន្តែបែជាម្ដាយនោះចៃបានប៉ុន្មានថ្ងៃប្តីនោះគាត់ទៀមទាឲ្យមកយកម្ដាយក៏ជិះឡានមកយកតឹងអត់គិតថាគាត់រត់ថ្ងៃនេះនៅលំបាកលំបិនបែបណាបាទអញ្ចឹងនិយាយថាតើប្តីនឹងប្តីដើមគាត់ដែរធ្វើបាបអូនខ្លាំងហ្នឹងពីមុនមកហើយឬជាប់ໄວខ្ញុំធ្លាប់រត់ចាប់ខ្ញុំគាត់ស្គាល់ខ្ញុំចាប់អីគេអូនរត់ចាប់មនុស្សខ្ញុំរត់ចាប់ទៀតចាគុំហើយជួបពេលហ្នឹងអត់មានម្ដាយគាត់ដឹងទេគាត់ដឹងនៅទេគាត់ដឹងគាត់ឡើងទៅស្ទាន់ខ្លួនឯងគាត់ឡើងទៅស្ទាន់ខ្លួនឯងហើយគាត់ស្ទាន់ខ្លួនឯងម្ដងមិនធ្លាប់រត់ចាប់ខ្ញុំពីរដងទេតែគាត់អត់ប្រាប់ខ្ញុំពេលគាត់ស្ទាន់នៅទៅខ្ញុំស្ទាន់ខ្លួនឯងឡើងទៅជ្រៀតវីដេអូវ៉ូសូឲ្យកាលឆ្នាំ2002ខែ2មកមួយយប់ដាក់ឪពុកនឹងចាប់រហូតខ្ញុំអត់ភ្លេចទេអូក៏រំលោភអូនទៀតគាត់ធ្លាប់រត់ចាប់ខ្ញុំហើយម្ដាយនឹងអត់មានកាន់ជើងអូនទេអត់មានទេហើយប្អូនទៅទៅពីខ្ញុំនិយាយខ្ញុំថាអូនខ្ញុំនិយាយខ្ញុំគ្រោះមិនទីមុននេះខ្ញុំថាអូនទៅត្រូវទៅពេលចេញទៅបើចឹងស្មួយគេអើស្មួយគេមួយញ៉ិនសុភាអាយុប៉ុន្មានហើយអូនអាយុប្រហែលជា50 60អីហ្នឹងគាត់គាត់រស់នៅណារត់ថ្ងៃឡើយនៅតាកែវតាកែវហើយចោះដោយសារអាទង្វើរបស់គាត់បែបហ្នឹងហើយម្ដាយគាត់ដឹងឃើញនឹងលួចតន់ហើយអត់តែអត់មានយានការបែរជារត់ថ្ងៃនឹងកាន់ជើងឬស្រឡាញ់ឆោបកោបអីដែរអោកោបអីខ្ញុំនិយាយឲ្យខ្ញុំគ្រប់មិនអីខ្ញុំនិយាយរួមមិនបាត់ធ្វើទង្វើចឹងតែខ្ញុំគាត់ថាដឹងដល់ហើយថាដឹងចំពោះមកឯងទេខ្ញុំមានការឈឺចាប់អឺបាទមកឯងមិនឈឺចាប់ទេខ្ញុំឈឺចាប់ហើយឥឡូវរាល់ថ្ងៃហ្នឹង
មិញហ្នឹងលឺថាគាត់មកហើយឥឡូវបកទៅវិញបើគាត់ថាខ្ញុំក៏ហក់គាត់នោះខ្ញុំណាត់ជួបគាត់នៅប្រអងដងការបើខ្ញុំឃើញឆ្ងាត់ពេកខ្ញុំខ្លាចបលីតាមនោះដែរខ្លាចបលីគេដេញគេអីចឹងមកឃើញតាមមកកន្លែងនេះទៅបាទហើយលឺថាខ្ញុំក៏ហក់គាត់ហើយឥឡូវនោះក្នុងអារម្មណ៍អូននិយាយចោះថាតើរាល់ថ្ងៃនេះអូនទៀមទាមិនថាទៀមទាថាទឹកចិត្តម្ដាយអូនចង់បានរបៀបម៉េចអីមិនក៏ម្ដាយសង្កើគាត់ធ្វើអញ្ចឹងអញ្ចឹងអូនមានការសំណុំពោទៅដល់ម្ដាយខ្លួនឯងហើយគាត់លើខ្ញុំសំណុំពោគាត់អស់ហើយតាំងពីខ្ញុំមិនទាន់ចេញខាងឆ្លើយថាអីមិនទៅខ្ញុំសំណុំពោគាត់តាមប្តីគាត់និយាយទៅគាត់អត់ដឹងខ្ញុំមកប្តីគាត់ថាមិនថាអញ្ចឹងគាត់តាមប្តីគាត់រហូតបើគាត់មិនតាមប្តីគាត់មិនមែនពេលខ្ញុំឈឺខ្ញុំចូលពេទ្យសង្គ្រោះបន្ទាន់គាត់អត់ឡើងមកថាគាត់ស្គមពេញទៅពេលប្តីគាត់ហៅឡើងមកយកមកតោះហាត់អីគាត់ស្គាល់គាត់មកបានពេលខ្ញុំឈឺខ្ញុំដាច់ពេទ្យ2ដងខ្ញុំលេបដាំសម្រាប់ខ្លួនគាត់មកអត់បានខ្ញុំទៅចិត្តកន្លែងហ្នឹងឡើងអូនលេបដាំសម្រាប់ខ្លួនមិនសាយទេដោយសារតែម្ដាយខ្លួនឯងដោយសារម្ដាយផងប្តីធ្វើបាបចិត្តផងកាលលងអញ្ចឹងអ្វីៗយើងគួរឲ្យអាសូរបើទៅដល់ប្អូនស្រីមែនទែនបាទដោយសារតែគាត់មានរឿងរ៉ាវជាច្រើនបាទឪពុកចុងបាទមានចិត្តខ្មៅពនពងរំលោភមកលើប្អូនស្រីថែមទាំងបាទធ្វើបាបបាទធ្វើបាបប្អូនស្រីម្ដាយបែរទៅជាកាន់ជើងប្តីរបស់គាត់វិញបាទមិនកាន់ជើងកូនរបស់ខ្លួនបែរទៅជាកាន់ជើងប្តីបាទយើងឃើញគាត់គួរឲ្យអាណិតអាសូរមែនទែនបាទប្តីត្រូវចោះចោលបាទហើយមានផ្ទៃពោះបាទចំនួន5ខែទៀតបាទនេះតាមអ្វីដែលយើងខ្ញុំទទួលបានពីប្អូនស្រីប្រិមត្តជនគាត់ទៀងទៅលក់បន្លែបាទអញ្ចឹងយើងនឹងជួយแชร์បាទព័ត៌មានមួយនេះបាទដើម្បីចែករំលែកទាំងអស់គ្នាប្រៃចែករំលែកទាំងអស់គ្នាបាទបាត់មិនខ្វះខាតរូបភាពទៅមិនខ្វះខាតណាបាទអឺ16នេះបាទអឺដោយសារបាទគាត់រំជួលចិត្តឥឡូវគាត់បានបាទប្រិមត្តយើងឃើញហើយបាទប្អូនស្រីបាទគួរឲ្យអាណិតអាសូរមែនទែនបាទត្រូវបានប្តីចោះចោលហើយប្អូនស្រីមានផ្ទៃពោះបាទ5ខែទៅទៀតបាទគឺគាត់មានស្រុកកំណើតនៅខេត្តតាកែវបាទគឺគាត់បានមកស្នាក់នៅរស៊ីបាទនៅម្ដុំតាអូនភូមិមិញអូននៅអាចោលស្រុកនេះភូមិអូបាទហើយឥឡូវអូនស្នាក់មកស្នាក់នៅរស៊ីលក់នំប៉ាវនំប៉ោងហ្នឹងនៅភូមិមិញអូននៅអរិយខ្សត់ណោះយើងជួលផ្ទះគេបាទអត់ឲ្យលក់ទៀតហើយឥឡូវម្ដាយដែលគាត់សន្យាថាមកជួបអូនដើម្បីដោះស្រាយរឿងម៉ូតូហ្នឹងគាត់អត់បានមកវិញទេគាត់មកដល់ភ្នំពេញហើយតែគាត់អត់មកទីនេះទេម្ដាយគាត់នៅប្រអងដងកាលទៅពេលហើយគាត់អត់មកគាត់ថាគាត់ខ្ញុំឆ្លងដល់ខ្ញុំមកវិញទីវិចិត្រជាងហើយតែនោះឃើញរៀងបាទតែចិត្តបងប្អូនហ្នឹងមិនមែនថាចង់បានម៉ូតូនឹងយកទៅធ្វើអ្វីទេគ្រាន់តែគឺយកពីគាត់មួយរយៈដើម្បីរកស៊ីតែប៉ុណ្្នឹងទេចាដើម្បីរកស៊ីបាទទុកលុយឆ្លងតលេបអីខ្ញុំនៅឥឡូវខ្ញុំ5ខែនៅ4ខែទៀតខ្ញុំឆ្លងតលេបាទបងប្អូនស្រីហើយបែទៅជាបាទប្អូនកំសត់ហើយបែរទៅជាប្តីចិត្តខ្មៅនោះបាទបានមានផ្ទៃពោះរហូតដល់5ខែហើយបានចុះចោលបាទចុះចោលទៅទៀតពេងអីកៅវិធីហាមនីរាំងស្អីគេដែរបាទទូចនៅចិត្តក្នុងកូនចៅនេះតែខ្ញុំជួយគេឈ្មោះគេដល់ទៀតមែនកៅវិធីហាមនីរាំងស្អីចំឈ្មោះលយនេះអើកៅវិធីហាមនីចំមិនអើខ្ញុំអត់ទៅណាមកសុំមើលរូបថតតិចមកបងមកសុំមើលរូបថតតិចមកអុយម៉ែអើគេជួយដោះស្អីបាទបាទយកមកបងសុំមើលតិចមកសុំចាប់មើលដាក់នៅក្នុងកាមេរ៉ាតិចមកបើឈ្មោះល្អម្លឹងម្លឹងហើយក៏ចិត្តខ្មៅយ៉ាងនេះបាទឈ្មោះល្អហើយចិត្តខ្មៅបាទយើងមិនគួរណាទេបងអូនស្រីបាទឈ្មោះនោះឈ្មោះដល់ហើយឈ្មោះប្រហែលតែតារាហើយមកបងសុំមើលរូបថតតិចមកជន់គាត់ថែមទៀតបាទបងអូនអញ្ចឹងគាត់ចូលមកឡាយដើម្បីបងបើកសង្ខាញអារម្មណ៍គាត់បាទគាត់ថាហើយគាត់រត់ឯពោពោះ5ខែជាងទៀតបាទអញ្ចឹងអ្វីទាំងអស់គឺកំពុងតែវ៉ាន់កោហើយនៅដោយសារកូវីដទៀតអញ្ចឹងម្ដាយគួរណាស់អាណិតអាសូរគាត់បាទគួរណាស់អាណិតអាសូរគាត់គេនេះបែរជាមិនអាណិតអាសូរទេអូរូបរាងបាទស្អាតបាទមែនទែនប្រិមិត្តជនបាទនេះគឺជារូបបាទប្តីប្អូនស្រីបាទដែលគាត់បានឲ្យចោះចោលបាទប្រិមិត្តបាទរាងដូចជាចាំងពន្លឺថ្ងៃបន្តិចបាទឈ្មោះនោះឈ្មោះដល់ហើយបាទឈ្មោះនោះឈ្មោះបាទឈ្មោះល្អណាស់បាទក៏ប៉ុន្តែបាទចិត្តគាត់បាទមិនល្អដូចជាឈ្មោះទេប្រិមិត្តជនបាទគាត់បានចោះចោលបាទបងអូនស្រីបាទជួបគ្នាមិនបានការអីក៏ពិតមែនក៏ប៉ុន្តែបាទរហូតទៅរស់នៅជាមួយគ្នារហូតទៅដល់បងអូនស្រីបាទមានផ្ទៃពោះបាទមានផ្ទៃពោះបាទរហូតទៅដល់5ខែទៅហើយហើយបែរទៅជាចោះចោលបាទបងអូនស្រីបាទប្រិមិត្តជនបាទយើងឃើញហើយបាទគឺរូបរាងស្អាតបាទស្រស់បោះបែរទៅជាបាទបែរទៅជាប្តីហ្នឹងបាទចិត្តខ្មៅបាទមិនដូចជាឈ្មោះសោះប្រិមត្តជនបាទនេះយើងឃើញហើយ
បាទក្រុមការងារយើងកំពុងតែចាប់បាទយករូបភាពបាទបងអូនប្រុសដែលត្រូវជាប្តីបាទរស់នៅជាមួយគ្នារហូតទៅដល់មានផ្ទៃពោះបាទ5ខែបែរទៅជាចោះចោលដោយគ្មានដំណឹងបាទធ្វើឲ្យបងអូនស្រីបាទពោពោះដោយខ្លួនឯងបាទពោពោះដោយខ្លួនឯងហើយបាទទឹកភ្នែកដោយសារតែម្ដាយបាទនឹងឪពុកចុងបាទបានធ្វើបាបទៅទៀតបាទប្រជាជនបាទយើងឃើញគួរឲ្យអាសូរបងអូនស្រីមែនតើបាទប្រជាជនបាទយើងគួរឲ្យអាសូរបងអូនស្រីមែនតើបាទយើងខ្ញុំបាទដែលជាក្រុមការងារដែលកំពុងតែធ្វើការបោះផ្សាយបន្តផ្ទាល់នេះបាទដើម្បីចែករំលែកជូនបាទទៅដល់ម្ដាយរបស់បងអូនស្រីក៏ដូចជាប្តីចិត្តខ្មៅបាទបានឃើញបាទរកការផ្សាយរបស់ក្រុមការងារបាទ TKa Life 24ម៉ោងក៏ដូចជាគីមត្រុនយូ24ម៉ោងបាទយើងខ្ញុំនឹងទទួលបាទហើយយើងបាទនេះបើយើងស្ដាប់មកខាងទៅក៏យើងមិនអាចបាទយកជាផ្លូវការបានដែរក៏ប៉ុន្តែបងអូនប្រុសបាទការទុកមិនសុខចិត្តបាទលេខទូរស័ព្ទរបស់ក្រុមការងារមានបាទបងអូនប្រុសអាចតាក់ទងបាទនឹងធ្វើការសម្ភាសឬក៏បកស្រាយអ្វីបានបាទយើងខ្ញុំនឹងទទួលបាទទទួលទាំងខាងខាងបាទដើម្បីទទួលធ្វើការបកស្រាយបាទជូនទៅដល់បងអូនប្រុសនិងបងអូនស្រីទាំងពីរផងដែរបាទយើងខ្ញុំដែរជាក្រុមការងារបាទរាល់ពាក្យពេចន៍បាទសំដីលឺលូបាទដោយប្រការណាបាទក៏សូមអធិស្ឋាននិងអភ័យទោសបាទពីសំណាក់អធិស្ឋានជនបាទក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែនិយមនឹងតាមដានរកការផ្សាយរបស់ក្រុមការងារបាទខ្ញុំបាទសូមគោរពបាទលំអរកាយលាតែត្រឹមប៉ុណ្ណេះសិននិងសន្យាថាវិលមកជួបបាទពុកម៉ែបងប្អូនរាល់ពេលណាដែលមានករណីថ្មីបាទទាន់ហេតុការក្រុមការងារយើងនឹងធ្វើការអាប់ដេតចូលទៅក្នុងគេហទំព័របាទ TKa Life 24ម៉ោងក៏ដូចជាគីមត្រុនយូ24ម៉ោងដូចជាមានលេខទូរស័ព្ទរបស់នាយកអាយើងខ្ញុំបាទនៅក្នុងបាទអេក្រង់បាទក៏ដូចជាកញ្ចក់បាទកាមេរ៉ានេះបាទគឺ086បាទ086បាទការ៉េ5ដែលនឹង97បាទ096អឺ86បាទ086បាទការ៉េ5បាទ97បាទនឹង0បាទ93 093 63បាទ83និង93បាទយើងខ្ញុំនឹងទទួលបាទភាគីទាំងសងខាងបាទដើម្បីសម្របសម្រួលក៏ដូចជាធ្វើការបកស្រាយបាទខ្ញុំបាទដែលជាក្រុមការងារបាទក៏សូមគោរពលំអរកាយលាតែត្រឹមប៉ុណ្ណេះបាទ